យើងនេះមកចាប់អារម្មណ៍នៅព័ត៌មានសំខាន់ចាសសម្រាប់ថ្ងៃនេះវិញម្ដងពាក់ព័ន្ធទៅនឹងអាមេរិកសរសើរវិស័យកាត់ដេរនៅកម្ពុជាហើយបានបញ្ជាក់ថាវិស័យនេះគឺបានដកប្រជាជនកម្ពុជារាប់លានអ្នកចេញពីភាពក្រីក្រចាគឺមានប្រសាសន៍តាមរយៈ website blog របស់ខ្លួនកាលពីថ្ងៃទី12ខែកញ្ញាម្សិលមិញនេះឯកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាលោក William E. Todd បានថ្លែងថាវិស័យកាត់ដេរនៅកម្ពុជាគឺបានដកប្រជាពលរដ្ឋខ្មែររាប់លានអ្នកចេញពីភាពក្រីក្រហើយមិនតែប៉ុណ្ណោះវិស័យឧស្សាហកម្មដ៏សំខាន់មួយនេះបានធ្វើឲ្យប្រជាពលរដ្ឋអាមេរិករាប់លានអ្នកគាំទ្រយ៉ាងធំធេងផងដែរលោក William E. Todd បានមានប្រសាសន៍បន្តថាជាងមួយទសវត្សរ៍មកហើយដែលវិស័យកាត់ដេរគឺជាក្បាលម៉ាស៊ីនដ៏សំខាន់សម្រាប់កំណើនសេដ្ឋកិច្ចរបស់ប្រទេសដែលកំពុងអភិវឌ្ឍមួយនេះហើយមិនតែប៉ុណ្ណោះវិស័យនេះក៏ជាអ្នករកចំណូលខាងរូបិយវត្ថុបរទេសដ៏កំពូលរបស់ប្រទេសមួយនេះនិងក៏បានបង្កើតនូវឱកាសសម្រាប់ប្រជាជនកម្ពុជាច្រើនដើម្បីផ្គត់ផ្គង់ប្រាក់ចំណូលគ្រួសាររបស់ពួកគេផងដែរតែទោះបីជាមានការកោតសរសើរយ៉ាងណាក្តីក៏លោកថូតក៏មិនភ្លេចអំពីបញ្ហាមួយចំនួនដែលតែងតែកើតឡើងចំពោះបងប្អូនកម្មកររោងចក្រមួយចំនួននៅក្នុងប្រទេសកម្ពុជាផងដែរហើយលោកបានលើកឡើងថាបញ្ហាទាំងអស់នោះគឺបានធ្វើឲ្យអាមេរិកមានការព្រួយបារម្ភទៀតផងលោកបានបញ្ជាក់ថាការផ្ដល់នៅឱកាសបែបនេះគឺគ្រាន់តែជាទំហំពាក់កណ្ដាលមួយបើទោះបីជាយ៉ាងណាបើកម្មកររោងចក្រត្រូវតែធ្វើការងារនៅក្នុងស្ថានភាពលំបាកឬក៏ពួកគេត្រូវបានគេប្រព្រឹត្តដាក់យ៉ាងអយុត្តិធម៌នេះគឺជាហេតុដែលលោកគឺជាអ្នកគាំទ្រដ៏ធំនៅក្នុងកម្មវិធីនេះហើយមានការព្រួយបារម្ភស្រុកអាមេរិកនិងកម្ពុជាគឺបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មមួយនេះកាលពីកំឡុងឆ្នាំ2001កន្លងទៅហើយការចុះហត្ថលេខានោះគឺបានផ្ដល់កាន់តែច្រើននៅរោងចក្រកាត់ដេរកម្ពុជាចូលមកកាន់តែចាគឺចូលមកកាន់ទីផ្សារអាមេរិកក៏ប៉ុន្តែលូត្រាតែរោងចក្រទាំងអស់នោះយល់ព្រមនៅក្នុងការប្រព្រឹត្តដាក់កម្មកររបស់ពួកគេដោយត្រឹមត្រូវផងដែរអគ្គរដ្ឋទូតវិលៀមអ៊ីថូតបានមានប្រសាសន៍បន្តទៀតថានៅក្នុងការឆ្លើយតបទៅនឹងបញ្ហាខាងលើនេះគឺ BFC បានបង្កើតនៅចាគឺបានបង្កើតឡើងជួយដល់រោងចក្រនៅក្នុងប្រទេសកម្ពុជានៅក្នុងការកែលម្អនៅលក្ខខណ្ឌការងាររបស់ពួកគេហើយចាប់តាំងពីពេលនោះមកកំណើនដ៏គួរឲ្យចាប់អារម្មណ៍របស់វិស័យកាត់ដេរកម្ពុជាត្រូវបានសន្និបាតនៅក្នុងផ្នែកមួយដ៏ធំដើម្បីអនុវត្តពលកម្មការងារឲ្យមានតម្លាភាពនិងធ្វើការកែលម្អនៅលក្ខខណ្ឌការងារដែលត្រូវបានគ្រប់គ្រងដោយការឃ្លាំមើលរបស់ BFC ចំពោះរោងចក្ររបស់ប្រទេសកម្ពុជានោះហើយសូមបញ្ជាក់ផងដែរថាកម្មវិធី BFC បានធ្វើការងារគួរឲ្យសរសើរនៅក្នុងការនាំយកមកនៅក្រមចម្រុះនៃប្រជាជនដែលធ្វើការរួមគ្នាដើម្បីកែលម្អនៅស្តង់ដារពលកម្មការងារដែលការផ្លាស់ប្ដូរនេះគឺបានរួមចំណែកដ៏មានសារៈសំខាន់ដើម្បីការអភិវឌ្ឍឲ្យកាន់តែលឿនរបស់ប្រទេសកម្ពុជាបន្ថែមទៀតនៅវិស័យកាត់ដេរនេះហើយបច្ចុប្បន្នប្រទេសកម្ពុជាគឺមានរោងចក្រឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងស្បែកជើងប្រមាណជាង500រោងចក្រហើយកម្មករកម្មការិនីជាង 3,500 នាក់កំពុងបម្រើលើវិស័យទាំងនោះសម្រាប់វិស័យនេះគឺកម្ពុជាបាននាំចេញទៅបរទេសដែលទទួលចំណូលរហូតដល់ទៅជាង 4,000 លានដុល្លារនៅក្នុងមួយឆ្នាំមួយឆ្នាំហើយក្នុងនោះគឺសហរដ្ឋអាមេរិកនិងអឺរ៉ុបគឺជាទីផ្សារធំជាងគេពោលគឺសហរដ្ឋអាមេរិកកាលពីឆ្នាំ2012កន្លងទៅបានឈានដល់រហូតដល់ទៅជាង 1,500 លានដុល្លារអាមេរិកនេះគឺជាទំហំពាណិជ្ជកម្មមួយរវាងកម្ពុជាចាគឺពាក់ព័ន្ធទៅនឹងវិស័យឧស្សាហកម្មរោងចក្រកាត់ដេរសម្លៀកបំពាក់និងស្បែកជើងនាំចេញទៅកាន់សហរដ្ឋអាមេរិកហើយអ្វីដែលជាមោទនភាពយើងឃើញថា
អមសម្បីតែស្រត់អាមេរិកចក៏បានសរសើរដែរសរសើរចំពោះកម្ពុជារបស់យើងពាក់ព័ន្ធទៅនឹងវិស័យកាត់ដេរនេះយើងឃើញថាវិស័យកាត់ដេរនេះបានជួយសម្រាលច្រើនដល់ជីវភាពរបស់ប្រជាពលរដ្ឋបានដកចេញពីជីវភាពពិភពក្រីក្រ